بسم الله الرحمن الرحيم. إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا، من يهده الله فلا مضل له ومن يضلل فلا هادي له. أشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدًا عبده ورسوله، صلى الله عليه وعلى آله وأصحابه ومن استنى بسنته إلى يوم الدين. أما بعد، رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. បងប្អូនរួមជំនឿទាំងអស់ជាទីគោរពរាប់អានក្នុងកម្មវិធីនៅក្នុងសប្តាហ៍នេះយើងនឹងបន្តមេរៀនរបស់យើងប្រចាំសប្តាហ៍តទៅទៀតជាមួយនឹងសៀវភៅថ្មីកាលពីសប្តាហ៍មុនយើងបានបញ្ចប់សៀវភៅរូបមន្តគ្រឹះទាំង4ដែលបែងចែករវាងអ្វីទៅហៅថាតោហេតអ្វីទៅហៅថាសិរិកចឹងថ្ងៃនេះបន្ទាប់ពីចប់រូបមន្តគ្រឹះទាំង4យើងនឹងបន្តអានសៀវភៅថ្មីរបស់យើងបន្តទៅទៀតគឺមូលដ្ឋានគ្រឹះទាំង6មូលដ្ឋានគ្រឹះ6សៀវភៅនេះគឺជាសៀវភៅដែលជាស្នាដៃចងក្រងដោយ Sheikh Muhammad bin Abdul Wahhab ដូចដែលយើងដឹងកាលពីយើងជួបគ្នាដំបូងជាមួយនឹងការអានសៀវភៅរូបមន្តគ្រឹះទាំង4ដែលយើងបានអានកន្លងផុតទៅនោះថាអ្វីដែល Sheikh Muhammad bin Abdul Wahhab គាត់បានសរសេរនៅក្នុងសៀវភៅរបស់គាត់គឺគ្មានអ្វីក្រៅអំពីកាលឡោហ៍វកាលរ៉ាស៊ូលហ៍សលឡោហ៍អាឡៃហ៍វ៉ាសាឡាមបានទេថាគ្មានអ្វីក្រៅពីអល់ឡោះបានមានបន្ទូលថារ៉ាស៊ូលឡោះបានមានប្រសាសន៍ថាគ្មានអ្វីក្រៅពីនឹងទេបន្ទាប់ពីគាត់បាននិយាយអ្វីមួយគាត់តែងតែលើកឡើងថាវត្តដលីលកោលហ៍តាអាឡាផោះតាងរបស់វាគឺបន្ទូលរបស់អល់ឡោះជាម្ចាស់ដែលមានសេចក្តីថានេះគឺជាលក្ខណៈពិសេសនៃស្នាដៃនិពន្ធរបស់ Sheikh Muhammad bin Abdul Wahhab លក្ខណៈពិសេសនៃសៀវភៅរបស់គាត់គឺគាត់និយាយអ្វីមួយតែងតែភ្ជាប់មកជាមួយនៅដាលីលតែងតែភ្ជាប់មកជាមួយនៅផុសតាងតែងតែភ្ជាប់មកជាមួយនៅអាយ៉ាត់កូរ៉ានតែងតែភ្ជាប់មកជាមួយនៅហាឌីសនប៊ីយើង Muhammadសល្លឡោហ៍អាឡៃហ៊ីវ៉ាសាឡាំដូចដែលយើងបានជ្រាបស្រាប់កាលពីយើងបានអានសៀវភៅរបស់គាត់គឺមូលដ្ឋានរូបមន្តគ្រឹះទាំង4ចឹងថ្ងៃនេះយើងនឹងអានសៀវភៅរបស់គាត់មួយទៀតគឺអូស៊ូលូសិតតាអាលអូស៊ូលអសិតតាគឺមូលដ្ឋានគ្រឹះឬក៏រូបមន្តគ្រឹះចំនួន6រូបមន្តគ្រឹះចំនួន6អញ្ចឹងដើម្បីឲ្យយើងដឹងថាតើរូបមន្តគ្រឹះទាំង6ដែលគាត់បានដកស្រង់ចេញអំពីគម្ពីរអាលកុរអានដែលគាត់បានដកស្រង់
ចេញអំពីសុនណះរបស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមានន័យយ៉ាងដូចម្ដេចហើយគាត់ចង់បកស្រាយអំពីអ្វីខ្លះនោះអញ្ចឹងយើងតាមដានជាមួយគ្នាទាំងអស់គ្នាយើងនឹងឃើញថាគាត់ចង់និយាយអំពីអ្វីគាត់បានចាប់ដើមសៀវភៅរបស់គាត់ថាប៊ីស្មិលឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីមជាការដែលចាប់ផ្ដើមសរសេរអ្វីមួយដោយសូត្រថាប៊ីស្មិលឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីមគឺជាទម្លាប់ល្អរបស់សាសនាវិទូអ៊ីស្លាមគឺជាគំរូល្អដែលបន្សល់ទុកអំពីព្យាការីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំពីព្រោះរាល់សាររាល់លិខិតដែលព្យាការីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានផ្ញើទៅកាន់នរណាម្នាក់គឺលោកតែងតែចាប់ផ្ដើមដោយប៊ីស្មិលឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីមប៊ីស្មិលឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីមនេះគឺជាទម្លាប់ល្អហើយអនុវត្តតាមសុនណះមួយនេះអនុវត្តតាមមាគីរបស់ព្យាការីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមួយនេះគឺអ៊ូឡាម៉ារ៉ាហ៊ីម៉ាហ៊ូមុលឡោះពីមួយជំនាន់ទៅមួយជំនាន់ពួកគាត់បានចាប់ផ្ដើមការសរសេររបស់គាត់បានចាប់ផ្ដើមសៀវភៅរបស់គាត់គឺដោយសារការសរសេរឬក៏ការសូត្រថាប៊ីស្មិលឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីមបន្តមកទៀតគាត់បានថាមិនអជាបិលអ៊ូជាបវ៉អក្បរអ៊ីលអាយ៉ាតដាលាទីអាឡាកុដរទីអលម៉ាលីកអលហ្គឡាប6អូសូលបៃយានាហ៊ឡឡោះតាឡាបៃយានានវ៉ាឌីហានលិលអវ៉ាមហ្វោកម៉ាយ៉ាឌុនឌនណុនបានន័យថាក្នុងចំណោមចំណុចដែលចម្លែកបំផុតបានន័យថាគឺវាចម្លែកមែនទែនហេតុអីបានចម្លែកអញ្ចឹងដោយសារតែគាត់យល់ថាវាជារឿងចម្លែកនេះហើយទើបបានគាត់ចងក្រងនៅរូបមន្តទាំង6មួយនេះបានជាគាត់ចងក្រងនៅទ្រឹស្ដីចំនួន6ចំណុចដោយសារចង់បង្ហាញពីអ្វីដែលវាចម្លែកមូលហេតុអីបានវាជារឿងដែលចម្លែកពីព្រោះអល់ឡោះជាម្ចាស់បានបកស្រាយយ៉ាងក្បោះក្បាយបានបកស្រាយយ៉ាងល្អិតល្អន់ជាមួយនឹងការបកស្រាយល្អិតល្អន់ក្បោះក្បាយប៉ុណ្្នឹងហើយនៅតែមានមនុស្សយល់ច្រឡំនៅតែមានមនុស្សយល់ខុសនៅតែមានមនុស្សគិតសអជាខ្មៅគិតខុសជាត្រូវគិតត្រូវជាខុសហើយគាត់បានបញ្ជាក់ថាហើយវាក៏ជាសញ្ញាមួយវាក៏ជាសញ្ញាមួយក្នុងចំណោមសញ្ញាជាច្រើនជាផុសតាងមួយក្នុងចំណោមផុសតាងជាច្រើនដែលបញ្ជាក់អំពីកុដរ៉ាត់របស់អល់ឡោះជាម្ចាស់ដែលបញ្ជាក់អំពីអានុភាពរបស់អល់ឡោះជាម្ចាស់អលម៉ាលីកុលហ្គឡាបគឺជាស្ដេចដ៏មហាមានអំណាចដែលគ្មាននរណាម្នាក់អាចយកជោគជ័យលើទ្រង់បានឡើយនឹងក្នុងចំណោមចំណុចដែលចម្លែកហ្នឹងគឺគាត់ដកស្រង់មានចំនួន6ចំណុចចម្រិតដែលចម្លែកហើយដែលដូចយើងបញ្ជាក់មិញថាមូលហេតុបានចម្លែកដោយសារតែ6ចំណុចហ្នឹងអល់ឡោះបានបញ្ជាក់យ៉ាងច្បាស់លាស់យ៉ាងក្បោះក្បាយយ៉ាងល្អិតល្អន់គ្មានអ្វីដែលជាមន្ទិលសង្ស័យទេក៏ប៉ុន្តែមនុស្សនៅតែយល់ច្រឡំមនុស្សនៅតែយល់ច្រឡំឧទាហរណ៍ដូចជាអ្វីគេដូចជាយើងដឹងថាតោហេត
អល់ឡោះជាម្ចាស់បង្កើតយើងមកលើផែនដីនេះក្នុងគោលបំណងតែមួយគត់គឺគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់តែមួយដែលយើងហៅថាតោហេតដែលយើងហៅថាតោហេតហើយអ្វីដែលអល់ឡោះហាមគាត់ធំជាងគេបំផុតអ្វីដែលអល់ឡោះហាមគាត់ខ្លាំងជាងគេបំផុតហើយបាបកម្មដាក់ទោសធ្ងន់ជាងគេបំផុតនោះគឺសិរិកទន្ទឹមនឹងអល់ឡោះជាម្ចាស់បានបកស្រាយយ៉ាងល្អិតល្អន់អ្វីទៅហៅតតោហេតអ្វីទៅហៅតាសិរិកនៅតែមានមនុស្សមិនយល់ថាអ្វីទៅជាតោហេតដែលពិតប្រាកដអ្វីទៅជាតោហេតដែលអល់ឡោះចង់បានអ្វីទៅជាតោហេតដែលណាប៊ីយើងមូហាម៉ាត់សល្លឡោះអាលៃហ្វាសឡាំបានបង្រៀនហើយអ្វីទៅជាប្រការសិរិកដែលពិតប្រាកដអ្វីទៅជាសិរិកដែលអល់ឡោះហាមគាត់ដែលអល់ឡោះស្អប់ខ្ពើមដែលអល់ឡោះខឹងសម្បានៅតែមានមនុស្សច្រើនគាត់នៅតែមិនយល់ឬក៏គាត់យល់ច្រឡំយល់ច្រឡំយ៉ាងម៉េចគិតថាប្រការសិរិកនឹងហើយគឺជាតោហេតហើយគិតថាតោហេតនឹងហើយជាប្រការសិរិកបានគិតផ្ទុយគិតថាប្រការបិទអាសនឹងហើយជាប្រការសុណាស់គិតថាសុណាស់នឹងហើយជាប្រការបិទអាសគិតថាប្រការទុសានឹងហើយជាប្រការដែលបានប៉ះឡាគិតថាប្រការដែលបានប៉ះឡានេះហើយជាប្រការដែលទុសាទៅវិញផ្ទុយអញ្ចឹងដោយសារតែរឿងទាំងនេះទើបបានជាគាត់ដកស្រង់នៅទ្រឹស្ដីចំនួន6ចំណុចដែលដូចបានយើងបានដែលដូចដែលយើងបានបញ្ជាក់ប្រាប់ខាងដើមថា6ចំណុចនេះគឺសុទ្ធតែភ្ជាប់មកជាមួយនឹងភ័ស្តុតាងដែលមានបញ្ជាក់នៅក្នុងគម្ពីរអាល់កូរ៉ានដែលមានបញ្ជាក់នៅក្នុងគម្ពីរអាល់កូរ៉ានតោះមកទៀតគាត់ថាយ៉ាងម៉េចបាយានវ៉ាឌីហានលិលអវ៉ាមបានន័យថាសំបីតែមនុស្សអវ៉ាមសំបីតែមនុស្សសាមញ្ញមនុស្សដែលមិនមានចំណេះដឹងខ្ពង់ខ្ពស់មិនមានសញ្ញាបត្រខ្ពង់ខ្ពស់ក៏អាចយល់បានដែរមិនចាំបាច់ទៅរៀនដល់ណាទេក៏គាត់អាចយល់បានដែរក៏គាត់អាចយល់បានដែរសំខាន់គឺគាត់អាននៅគម្ពីរអាល់កូរ៉ានគាត់ព្យាយាមចង់យល់នៅគម្ពីរអាល់កូរ៉ានដែរតើពិតប្រាកដអញ្ចឹងការបកស្រាយអំពីជីរិកការបកស្រាយអំពីតោហេតការបកស្រាយអំពីបិទអាការបកស្រាយអំពីសុនណាគឺវាច្បាស់លាស់មែនទែនច្បាស់លាស់មែនទែនសូម្បីតែអ្នកដែលមិនមានចំណេះដឹងខ្ពង់ខ្ពស់ប្រែមនុស្សដែលអវ៉ាមសាមញ្ញជនក៏គាត់អាចយល់បានដែរក៏ប៉ុន្តែជាអកុសលដោយសារតែមានមនុស្សដែលមានចំណេះដឹងមួយចំនួនគាត់បានបន្លំគាត់បានបោកប្រាស់ទៅចំពោះបងប្អូនមួយចំនួនដែលគាត់មិនបានដឹងធ្វើឲ្យពួកគាត់យល់ច្រឡំដូចគ្នាដែរធ្វើឲ្យពួកគាត់យល់ខុសធ្វើឲ្យពួកគាត់អនុវត្តសជាខ្មៅខ្មៅជាសខុសជាត្រូវត្រូវជាខុសចឹងជួនកាលពួកគាត់មិនបានដឹងទេប៉ុន្តែដោយសារតែទទួលការពង្វក់អំពីមនុស្សមួយចំនួនដែលគាត់អះអាងថាពួកគាត់នឹងហើយគឺជាអ្នកដែលមានចំណេះដឹងពួកគាត់នឹងហើយជាអ្នកដែលមានអិលមូជាអ្នកដែលយល់ក៏ប៉ុន្តែផ្ទុយទៅវិញអ្វីដែលគាត់បានអ្វីដែលគាត់បានប្រាប់មនុស្សទូទៅគឺផ្ទុយពីអ្វីដែលអល់ឡោះចង់បានផ្ទុយពីអ្វីដែលណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបង្រៀនតោះមកទៀតគាត់ថា
Faukomayadun nuvonun វាបានន័យថាលើសពីអ្វីដែលមនុស្សយល់ច្រឡំបានន័យថាតាមពិតប្រសិនបើពួកគាត់ធ្វើការពិចារណាតែបន្តិចយកគំនិតរបស់គាត់យកបញ្ញារបស់គាត់មកវិភាគឲ្យបានល្អិតល្អន់មកវិភាគឲ្យបានត្រឹមត្រូវគាត់នឹងអាចឃើញអ្វីទៅជាការពិតអ្វីទៅជារឿងคล้ายคล้ายអ្វីទៅជាសុណាស់អ្វីទៅជាបិទអាអ្វីទៅជាតៅហេតអ្វីទៅជាប្រការជ្រិតអញ្ចឹងនៅពេលដែលគាត់យកការពិចារយកបញ្ញារបស់គាត់យកអាកលរបស់គាត់មកពិចារណាពិតប្រកបលើអ្វីដែលអល់ឡោះបាននិយាយប្រាប់លើអ្វីដែលអល់ឡោះបានប្រាប់ក្នុងគម្ពីរអល់កូរ៉ានលើអ្វីដែលនប៊ីយើងមូហាម៉ាត់ស.ស.បានបញ្ជាក់ប្រាប់នៅក្នុងហាឌីសនៅក្នុងសុណាស់របស់គាត់ស.ល.ឡោះអាឡៃហ៊ីវ៉ាសឡាំពិតប្រកបណាស់គាត់នឹងអាចយល់បានគាត់នឹងអាចយល់បានបើទោះជាមាននរណាមកបន្លំគាត់ក៏ដោយបើទោះជាមាននរណាមកបោកប្រាស់គាត់ក៏ដោយគឺគាត់នៅតែដឹងថាអ្វីទៅជាការបិទអ្វីទៅជាការខ្លាញ់ខ្លាយសុំមកគាត់ថាបន្តមកទៀតបាដាហាដាហ្គាលីតហ្វីហាកាធីរុនមិនអ្ហ្គីយ៉ាអ៊ីលអាលាមវ៉ាអ៊ូកលាអ៊ីបានីអាដាមអ៊ីលឡាអកលលកលីលគាត់ថាយ៉ាងម៉េចបន្តមកទៀតនៅតែមានមនុស្សភាកច្រើនយល់ច្រឡំមនុស្សភាកច្រើនយល់ច្រឡំអ្នកដែលយល់ច្រឡំប្រសិនបើគាត់មិនមែនជាអ្នកដែលមានចំណេះដឹងជ្រៅជ្រះប្រសិនបើគាត់មិនមែនជាអ្នកដែលមានអិលមូប្រហែលជាមិនមានបញ្ហាទេដោយសារអីដោយសារតែមិនមានអ្នកតាមគាត់ច្រើនមិនមានអ្នកលើកដំកើងគាត់មិនមានអ្នកដែលគាត់និយាយអ្វីទៅគេធ្វើតាមក៏ប៉ុន្តែបញ្ហានៅពេលណានៅពេលដែលអ្នកដែលនិយាយនោះអ្នកដែលយល់ច្រឡំអ្នកដែលយល់ខុសនោះគឺជាអ្នកដែលមានចំណេះដឹងជ្រៅជ្រះអ្នកដែលមនុស្សទូទៅតែងតែលើកដំកើងតែងតែយល់ថាគាត់នឹងហើយគឺជាអ្នកដែលមានចំណេះដឹងគាត់នឹងហើយជាអ្នកដែលមានចំណេះដឹងអញ្ចឹងគាត់ថាយ៉ាងម៉េចបន្ទាប់ពីនោះមកបានបន្ទាប់ពីការបកស្រាយប៉ុណ្្នឹងហើយនៅតែមានមនុស្សដែលគេយល់ថាជាអ្នកដែលមានបញ្ញាវាងវៃជាមនុស្សដែលឆ្លាតនៅក្នុងឌុនយ៉ានេះគឺជាមនុស្សដែលឆ្លាតមនុស្សដែលពូកែមនុស្សដែលឆ្លៀសវៃនៅតែយល់ច្រឡំដូចយើងនិយាយមិញអញ្ចឹងថាពួកគាត់អាអួតាំងខ្លួនថាជាអ្នកដែលមានចំណេះដឹងជ្រៅជ្រះជាអ្នកដែលបានរៀនសូត្រជ្រៅជ្រះជាអ្នកដែលមានចំណេះដឹងខ្ពង់ខ្ពស់ក៏ប៉ុន្តែគាត់នៅតែយល់ច្រឡំនៅតែមិនទាន់អាចបែងចែកអ្វីទៅហៅថាតោហេតអ្វីទៅហៅថាជ្រិកអ្វីទៅហៅថាសុណាស់អ្វីទៅហៅថាជាប្រការបិទអាបន្តមកអ៊ីឡាអកលលកលីលលើកលែងតែមនុស្សមួយចំនួនតូចប៉ុណ្ណោះលើកលែងតែមនុស្សមួយចំនួនតូចប៉ុណ្ណោះអញ្ចឹងនេះគឺជាសក្តីផ្ដើមតកតងនឹងមេរៀនរបស់យើងមូលដ្ឋានគ្រឹះទាំង6មូលដ្ឋានគ្រឹះទាំង6ដែលចង់បញ្ជាក់ប្រាប់យើងថាបើទោះជាអល់ឡោះជាម្ចាស់បានបកស្រាយឥតអន់យ៉ាងណាក៏ដោយនៅតែមានមនុស្សយល់ច្រឡំនៅតែមានមនុស្សយល់ខុសជាពិសេសដែលគ្រោះថ្នាក់បំផុតគឺអ្នកដែលតាំងខ្លួនថាជាអ្នកដែលមានចំណេះដឹងហើយគាត់នៅតែយល់ខុសគាត់នៅតែយល់ច្រឡំគ
ាត់នៅតែមិនទាន់បែងចែកឲ្យជ្រះស្រឡះអ្វីទៅហៅថាជាតោហេតអ្វីទៅហៅថាជាសិរិកអ្វីទៅហៅថាជាប្រការពិតអះអ្វីទៅហៅថាជាប្រការសុណាស់នេះហើយទើបជាគ្រោះថ្នាក់គ្រោះថ្នាក់របស់អ៊ុម្មាត់អ៊ីស្លាមទាំងមូលគឺអ្នកដែលតាំងខ្លួនថាមានចំណេះដឹងឬក៏អ្នកដែលមានចំណេះដឹងក៏ប៉ុន្តែគាត់មិនបានយល់ឲ្យបានច្បាស់អ្វីទៅជារឿងពិតអ្វីទៅជារឿងដែលមិនពិតអ្វីទៅជាសុណាស់អ្វីទៅមិនមែនជាសុណាស់អ្វីទៅជាតោហេតដែលអល់ឡោះចង់បានអ្វីទៅជាតោហេតដែលអ្នកផ្សេងចង់បានអញ្ចឹងអ៊ីនសាអល់ឡោះយើងនឹងធ្វើដំណើរជាមួយគ្នាជាមួយនឹងរូបមន្តទាំង6នេះម្ដងបន្តិចម្ដងបន្តិចហើយយើងនឹងបញ្យលយើងនឹងបកស្រាយភ្ជាប់ជាមួយនឹងផោះតាងភ្ជាប់ជាមួយនឹងផោះតាងដើម្បីឲ្យបងប្អូនយល់ឲ្យដឹងយល់ឲ្យកាន់តែច្បាស់តែជាពិសេសតកតងនឹងចំណុចដែលគេយល់ច្រឡំចំណុចដែលគេយល់ច្រឡំអញ្ចឹងមេរៀនរបស់យើងនៅក្នុងថ្ងៃនេះយើងសូមស្រេចតែត្រឹមនេះសិនចុះយើងនឹងជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងថ្ងៃស្អែកអ៊ីនសាអល់ឡោះហើយជាចុងក្រោយក៏សូមអធិស្ឋានដល់បងប្អូនទាំងអស់គ្នាសូមអាប់ដល់អំពីបងប្អូនទាំងអស់គ្នាប្រសិនបើអ្វីដែលខ្ញុំនិយាយទៅនោះមានពាក្យសម្ដីត្រង់ណាដែលមិនសមរម្យឬក៏មានកំហុសឆ្គងដោយអចេតនាសូមមេត្តាកាន់ខន្តីអភ័យទោសពិតប្រាកដណាស់ប្រសិនបើអ្វីដែលខ្ញុំនិយាយទៅនោះគឺជារឿងពិតជារឿងត្រឹមត្រូវពិតប្រាកដណាស់នោះគឺជាការចង្អុលបង្ហាញមកអំពីអល់ឡោះជាម្ចាស់ទុយទៅវិញប្រសិនបើអ្វីដែលខ្ញុំនិយាយទៅនោះវាមិនមែនជារឿងពិតឬក៏មិនត្រឹមត្រូវពិតប្រាកដណាស់នោះគឺជាការយាយីរបស់សៃតានហើយខ្ញុំសូមមកអាហ្វអំពីបងប្អូនទាំងអស់គ្នាក៏ដូចជាសូមការអធិស្ឋានអំពីអល់ឡោះជាម្ចាស់សង្ឃឹមថាអល់ឡោះជាម្ចាស់នឹងមកអាប់អំពូនដល់យើងទាំងអស់គ្នាអាមីនយ៉ារ៉ាប់អាលអាលាមីនហាដាវ៉ាសលឡោហ៊ូអាឡានាប៊ីជីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីហ៊ីអជម៉ៃ